បាទជាមួយគ្នានេះក៏សូមថ្លែងអំណរគុណដល់អាយដាមអ៊ូរតនាបាទប្រធានសហព័ន្ធកីឡាវ៉ូវៀតណាមកម្ពុជាឧបត្ថម្ភ40,000 រៀលដល់គណៈកម្មការលទ្ធផលបាទចាអរគុណណាស់តែឧបត្ថម្ភដល់គណៈកម្មការលទ្ធផលគាត់បញ្ចេញលទ្ធផលច្បាស់តែម្ដងចាទម្លាក់មកទៀតដែរបងប្អូនជាប់គ្នាបែបនេះគណៈកម្មការដល់ទីក៏ដូចជាអ្នកធ្វើអត្ថាធិប្បាយនោះមិនអាចអូបន្លាយទេត្រូវតែនិយាយឲ្យបានច្បាស់លាស់និយាយច្បាស់បានលាស់គ្រូម៉ែនគាត់ចាប់ឲ្យបានត្រូវងាយស្រួលព្រោះថាដូចបងបានជម្រាបជូនអញ្ចឹងអ្នកខ្លះក៏នៅមុខទូចាំតែស្ដាប់ចាំនៅមុខទូចាំតែមើលទេអ្នកថាស្បាយនឹងថាត្រូវអត់ឥឡូវថាមិនទាន់ត្រូវទេបងប្អូនហើយព្រោះអីខ្យល់ចង់បក់រវិចមកក៏ទៅទូមើលមិនសូវច្បាស់ចាបាទគូទី13ខ្សែទឹកខាងក្រៅទៀតដែរបងអើយបញ្ចកោណធិបតីបារាយសែនជ័យបាទនៅស្មៅពីព្រីវេដាច់បាត់ហើយបាទដាច់ខាងក្នុងកំហែងមហាហងតេជោសែនជ័យចាំមកពីវត្តមូលសាគរបាទមូលសាគរតាមតែដល់ដំណាក់កាលនេះតាមអត់ទាន់ទេអាចអត់ទាន់ទេឆ្ងាយណាស់ទូគូបន្ទាត់គូទី14ឬក៏គូទី8ដែលមិនទាន់មកបាត់ដល់បាទសេរីមង្គលវត្តសេរីមង្គលបាទឥឡូវយើងឃើញថានាំមុខបាទដាច់តែម្ដងបាទគូទី13បាទលើកំផែងមហាហងតេជោសែនជ័យបាទប្រូសែនទឹកលទ្ធផលនៅតែដដែលអត់ប្រូដូចបាទប្រូសែនទឹកនេះបាទ34តែឥឡូវនេះយើងមកដល់38បាទ38នេះបានចាប់យោងឆ្លងកងព័ន្ធទី2ហើយដែរខ្សែទឹកខាងក្នុងដែលកំពុងតែមានព្រៀបនោះគឺបច្ចកោណធិបតីបារាយសែនជ័យបាទពេលវត្តសេរីមង្គលនៅបារាយព្រៃវែងឯខ្សែទឹកខាងក្រៅគឺពេជ្រមកុដរស្មីស្កាយព្រឹកខេត្តកណ្ដាលបាទមកពីខាងគៀនស្វាយអូបងចាញ់ឆ្ងាយណាស់លោកពូអើយដោយខាងខ្សែទឹកក្នុងនេះលឿនមែនទែនសម្រាប់គូទី38គឺបញ្ចកោណធិបតីបារាយសែនជ័យបាទមកពីខាងព្រៃវែងបាទគាត់បានមកដល់ខ្សែព្រាត់ហើយបាទបញ្ចកោណនេះបងប្អូនជ្រាបហើយបាទគឺសាសគោលនយោបាយរបស់រដ្ឋាភិបាលបាទគោលនយោបាយបញ្ចកោណណាបញ្ចកោណបាទអាណត្តិថ្មីនេះបាទបញ្ចកោណធិបតីបារាយសែនជ័យរបស់ខេត្តព្រៃវែងដែលមានស្លាកលេខ026ចារីឯខ្សែទឹកខាងក្នុងពេជ្រមកុដរស្មីស្កាយព្រឹករបស់ខេត្តកណ្ដាលមានស្លាកលេខ008ខ្សែទឹកខាងក្នុងចាគឺថាដាច់ឆ្ងាយនេះគឺថាมันអាចទៅតាមទាន់ចា026ទេចាឥឡូវ026បានមកដាច់ហើយចាបាទចូលមកដល់គូទីបាទហើយបន្តទីនេះបាទគឺបាទទូកកំពុងតែធ្វើដំណើរមកបន្តទៀតហើយបាទសម្រាប់ទូកលេខបាទទូកលេខបាទ080បាទ096គូទី50បាទគូទី50នេះបាទគឺខ្សែទឹកខាងក្នុងកំពុងតែសណ្ដកហើយបាទគឺបញ្ចកោណធិបតីបារាយសែនជ័យបាទគឺអាចនិយាយថាមកដល់ទីព្រ័ត្រមុនគូប្រកួតបាទចំណែកឯគូបន្តកំពុងតែទម្លាក់មកហើយឥឡូវនេះគឺក៏ផុតបាទកងចាសម្រាប់ទូកដែលមកដល់ចិត្តកងព័ន្ធដាច់ព្រាត់នេះចា096រាជសីសជ័យបារមីពូមាននៅក្នុងខ្សែទឹកខាងក្នុងរាខ្សែទឹកខាងក្រៅ026បញ្ចកោណធិបតីបារាយសែនជ័យរបស់ខាងខេត្តព្រៃវែងឥឡូវនេះខ្សែទឹកខាងក្រៅកំពុងតែនាំមុខដាច់ឆ្ងាយចាឈ្នះទៅហើយចា